ប្អូនមែនទេ បាទ មានអារម្មណ៍ល្អបងប្អូនបាយឆ្អិនម្ហូបឆ្អិនពីភ្លឺរួចទៅយកមកនៅវាស្រែនេះមើលខាងក្រោយដឹងហើយថាហូបនៅណាអឺ ជាមកបាយវាស្រែ ហ្នឹងពេលថាយើងធ្វើការខ្លះតំណេខ្លះអីទៅយើងឆ្លៀតមកអង្គុយកន្លែងមានខ្យល់បែបធម្មជាតិធម្មជាតិខ្លះទៅបងប្អូនចង់អញ្ចឹងហ្នឹងណាម៉ោង4តំណេដែរដឹងធ្វើអីនៅភ្នំពេញចេះទីចេញធ្វើការមកក្នុងបន្ទប់ដល់នៅក្នុងបន្ទប់ហើយងាកទៅនេះក៏ផ្ទះងាកទៅនោះក៏ផ្ទះដល់ពេលម្ដីណានៅក្នុងបន្ទប់នៅតែដល់ពេលចេញមកគឺវាស្រែមកបងប្អូនអត់មានអីត្រូវ stress អីទេគឺគេហៅថាអ្នកដែល stress អ្នកដែលចូលចិត្តបែបគេហៅថានិរិចណានិរិចនិរិចទីតែនិយាយបងប្អូនមកធ្វើការកន្លែងខ្ញុំមកគឺនេះអ៊ីក្រោយអីសិតតែដើមថ្នោតសិតតែអីទៅនៅស្រុកនេះបងប្អូនថាស្រុកខ្ញុំនៅខាងខ្ញុំទៅសម្បូរដើមថ្នោតដែរដល់ពេលមកនៅខាងនេះសម្បូរដើមថ្នោតជាងខ្ញុំទេបងប្អូន អិនណា មកមានអារម្មណ៍ថាមកឲ្យអត់ចង់ទៅទៅឲ្យក៏មិនចង់មកតែវាមួយយ៉ាងម្នាក់ដែរបងប្អូនមិនមែនថាបានមកនេះភ្លេចនៅណោះអត់ទេបងប្អូនដូចតែគ្នាគាត់ថាយើងមកនេះវាបែបធម្មជាតិធម្មជាតិយើងនៅណោះយើងងាកទៅនេះក៏ផ្ទះបរិយងាកទៅនោះក៏ផ្ទះបរិយពេលបានមកនេះណា ដេកវាម្ដងបានស្អាត សុទ្ធតែស្រុកស្រែយើងបងប្អូនដូចយើងនៅផ្ទះយើងដែរហ្នឹងគឺបើមានកូនទៀតដូចយើងចេញធ្វើការមកបាននៅមួយកូនចឹងបាយមួយលឹកឈូកអីចឹងទៅ អិនស្នាយបាទ មានអីហ៎មកកំប៉ុងម្នាក់ប្តី មកចូលមួយណៃចាចាក់លេងដាក់មួយសែនក្បាលទៀតជាតិមកហើយថ្ងៃត្រង់មកកំប៉ុងកំប៉ុងពីកំប៉ុង ត្រីអាំងត្រីអាំង តែឆ្ងាញ់បណ្ណានេះជាតិហ្មង នេះតាក់មិនបងមើលសក់ទៅខ្ញុំមើលសក់ខ្ញុំដឹងហើយបើខ្យល់ពេលហ្នឹងបាក់ អែមហ្មង នៅនេះដឹងថ្នោតច្រើនមែនតា ស្អាតនៅណាធម្មជាតិទីបាយដៃឆ្ងាញ់ បើខាងក្រោយខ្ញុំសត្វទីស្រូវតែនៅនេះមិនសូវភ្លៀងដែរស្រូវក្រហមក្រហមប្តីខ្ញុំបាយលឹកឈូកខ្ញុំបាយចានដោយសារខ្ញុំយកមកពីផ្ទះ តែយើងដាក់នៅទីខ្សែឲ្យប្លែកទៅការជុកអីហ្នឹង បងខ្ញុំគេមកហើយបងមកបាន3